ការខ្ញីមួយកន្លែងដែលអាចប្រមូលផលបានជាង120តោនក្នុងមួយហិកតានិងនាំចេញទៅលក់នៅលើទីផ្សារអាមេរិកកសិដ្ឋានដាំខ្ញីមួយកន្លែងនៅក្នុងឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់កំពុងសម្រុកបង្កបង្កើនផលដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅលក់នៅលើទីផ្សារសហរដ្ឋអាមេរិកបើតាមការអាងរបស់ម្ចាស់កសិដ្ឋាននេះកសិដ្ឋានដែលមានផ្ទៃដីចំនួន13ហិកតានេះអាចទទួលបានទិន្នផលខ្ញីចន្លោះពីជាង70តោនរហូតដល់ជាង120តោនក្នុងមួយហិកតាឯណោះដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនាសេចក្តីរាយការណ៍របស់ក្រុមការងារសាព័ត៌មាន Digital K9 នេះដូចតទៅបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងនេះខ្ញុំបាទកំពុងស្ថិតនៅក្នុងកសិដ្ឋានមួយស្ថិតនៅក្នុងឃុំអូសោមនៅស្រុកវាលវែងខេត្តពោធិ៍សាត់ហើយកសិដ្ឋាននេះគឺផ្ដោតទៅលើការដាំដំណាំខ្ញីដែលបច្ចុប្បន្ននេះម្ចាស់កសិដ្ឋានកំពុងតែកកកបជាមួយនឹងដំណាំខ្ញីនៅក្នុងកសិដ្ឋានរបស់គាត់នឹងមានរហូតដល់13ហិកតាឯណោះដែល1ហិកតាគាត់ជាមធ្យមអាចទទួលបានផលទទួលបានតំផលនឹងពី75តោនរហូតដល់120តោនបើតាមលោកហុលសុធាដែលជាម្ចាស់កសិដ្ឋាននឹងបានប្រាប់ឲ្យដឹងថាមូលហេតុដែលលោកបានជ្រើសយកទឹកដីនៅក្នុងឃុំអូសោមស្ថិតនៅក្នុងស្រុកវាលវែងនៃខេត្តពោធិ៍សាត់ដើម្បីបើកកសិដ្ឋានដាំខ្ញីនេះគឺថាដោយសារតែទីនេះមានអាកាសធាតុនឹងអំណោយផលល្អសម្រាប់រុក្ខជាតិប្រភេទមើមជាមួយគ្នានេះលោកបានអះអាងដែរថាទិន្នផលដែលប្រមូលបាននៅក្នុងកសិដ្ឋានរបស់លោកនឹងត្រូវបាននាំចេញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកហើយមួយចំនួនក៏បានធ្វើការផ្គត់ផ្គង់នៅក្នុងទីផ្សារក្នុងស្រុកផងដែរជាបន្តសូមអញ្ជើញលោកនាងស្ដាប់នៅការលើកឡើងរបស់ម្ចាស់កសិដ្ឋានដែលមានខ្លឹមសារដូចតទៅគោលដៅរបស់យើងគឺយើងបានទៅជួបនៅខាងទីផ្សារនៅសហរដ្ឋអាមេរិកហើយក៏បានទៅជួបមួយខាងមេធាវីខាងនោះដែរគឺតែគោលដៅចម្បងដែលយើងយកទៅណាបានថាយើងយកទៅអាមេរិកហើយមួយចំណែកទៀតគឺសម្រាប់គុតគង់ទីផ្សារក្នុងស្រុកនៅលើផ្ទៃដីក្នុង1ហិកតាបងនិយាយពីគុំខ្ញុំលំអិតឲ្យបងតិចគុំខ្ញីស្មើនឹង75,000គុំបាទបាទមហតាហើយក្នុងមហតាជាមធ្យមបងខ្ញុំគិតថាខ្ញីខ្ញុំបាន1គីឡូបច្ចុប្បន្ន1គីឡូក៏បាន75,00075តោនដែរបច្ចុប្បន្នវាតំបានពាក់កដាលអញ្ចឹងយើងបានយកវាទៅពិសោធន៍ហើយនឹងឆែកមើលលម្អិតឲ្យថាដីរបស់យើងនេះអាចបានជាមធ្យម2គីឡូកន្លះ1គីឡូកន្លះឡើងបាទមកគុំអញ្ចឹងបើសរុបជារួមមកពី75តោនទៅ120តោនក្នុងមួយហាន់តាជាមួយគ្នានេះដែរអភិបាលខេត្តពោធិ៍សាត់គឺអេដាមខុយរីដាបានមានប្រសាសន៍ឲ្យដឹងថាទឹកដីនៃឃុំអូសោមស្ថិតនៅក្នុងស្រុកវាលវែងនេះគឺមានសក្តានុពលមិនត្រឹមតែវិស័យកសិកម្មប៉ុណ្ណោះទេប៉ុន្តែទឹកដីនេះក៏មានសក្តានុពលនៅក្នុងវិស័យទេសចរផងដែរតែយ៉ាងណាក៏ដោយលោកបានលើកទឹកចិត្តដល់ម្ចាស់កសិដ្ឋានដែលមានចំការខ្ញីនេះឲ្យបន្តខិតខំប្រឹងប្រែងដោយធ្វើយ៉ាងណាត្រូវធ្វើការដាំដុះស្របតាមស្តង់ដារបច្ចេកទេសឲ្យបានត្រឹមត្រូវដើម្បីធ្វើការនាំចេញឲ្យបានកាន់តែច្រើនបន្ថែមទៀតសូមលោកនាងតាមដានស្ដាប់នៅការលើកឡើងរបស់អាដាមខុយរីដាអភិបាលខេត្តពោធិ៍សាត់ដូចតទៅនិយាយពីអាកាសធាតុដែលនៅទីនេះគឺជាអាកាសធាតុមួយដែលអំណោយផលដល់វិស័យវារីអគ្គិសនីវិស័យកសិកម្មហើយកសិកម្មដូចនៅទីនេះយើងដឹងហើយគឺដំណាំខ្ញីបាទដំណាំខ្ញីដែលយើងដាំនេះគឺ
បងអូនប្រុសដែលជាជនជាតិខ្មែរមួយរូបនេះគឺមកដាំខ្ញីនៅនេះ13ហិកតានេះគឺដាំតាមបច្ចេកទេសកសិកម្មបាទអត់មានដាំតាមយើងធម្មជាតិអីបានផលអីនេះគឺដាំតាមបច្ចេកទេសត្រឹមត្រូវហើយបច្ចេកទេសហើយគឺដាំនៅតម្រូវទីផ្សារទៀតបាទនេះដោយឡែកតែដំណាំខ្ចីខ្ញីទេនៅមានដំណាំផ្សេងផ្សេងដូចទរេនសាវម៉ាវស្អីស្អីគ្រប់បែបយ៉ាងមានសាគូមានត្រាវមានពោតមានសណ្តែកសណ្តែកដីសណ្តែកអីនេះគឺមានច្រើនប្រភេទទៅទៀតព្រោះអាកាសធាតុនៅទីនេះគឺអំណោយផលហើយបន្ទាប់ពីនឹងទៅក៏យើងមានវិស័យទេសចរបាទទេសចរធម្មជាតិនៅទីនេះគឺមានច្រើនបាទច្រើនកន្លែងដែលមានទឹកធ្លាក់ទឹកអីហើយតំបន់នេះមានកន្លែងខ្លះនោះគឺភ្លៀងក្នុងមួយឆ្នាំគឺភ្លៀងសឹងអាគ្រប់ថ្ងៃអត់តែប្រហែលថ្ងៃទេអញ្ចឹងមួយថ្ងៃមួយថ្ងៃនេះគឺមានយ៉ាងតិចក៏មានលឹមបន្តិចដែរអញ្ចឹងអំណោយផលអាកាសធាតុនៅទីនេះគឺត្រជាក់បាទត្រជាក់សើមបាទអញ្ចឹងការបង្កកើនផលដំណាំខ្ញីនៅទីនេះនឹងទទួលផលខ្ពស់បាទបើតាមការគូបញ្ជារបស់ម្ចាស់កសិដ្ឋានចំការខ្ញីនេះបានឲ្យដឹងថាតន្តផលខ្ញីដែលទទួលបានជាប្រចាំនេះគឺត្រូវបាននាំចេញទៅកាន់សហរដ្ឋអាមេរិកហើយក្នុងនោះមួយផ្នែកក៏បានចែកចាយលក់នៅក្នុងស្រុកពោលគឺមិនមានបញ្ហាកកស្ទះខាងទីផ្សារណាមួយនោះទេខ្ញុំបាទបូដូឡាធ្វើសេចក្តីរាយការណ៍ពីឃុំអូសោមនៃស្រុកវាលវែងខេត្តពោធិ៍សាត់